បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមដានយំតាមដានព័ត៌មាននៅតាមសង្គមYouTube ទាំងអស់គ្នាបាទសមាភីដែរខ្ញុំបាទមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជជួនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាអញនោះនីឡាស្ងាត់ស្ងាត់បង្ហោះសារមួយយ៉ាងចាក់ដោតខណៈពេលដែលវិធីមង្គលការកាន់តែខិតជិតមកដល់ទៅហើយ បងមួយនៅបងប្អូនចូលរតាមដានព័ត៌មានលម្អិតសំងពូនកុំភ្លេចចុច នីឡាមានសម្រស់មិនចាញ់តារាវ័យក្មេងដទៃទៀតឡើយថែមទាំងមានសមត្ថភាពទៀតផងជាពិសេសទៅលើការថតនិងសម្ដែងយ៉ាងណាមិញថ្មីៗនេះគេសង្កេតឃើញថាមានលេចនៅរូបភាពជាច្រើនសន្លឹកដែលជួបជុំជាមួយគ្រួសាររហូតមកដល់ពេលនេះតារាកំប្លែងវ័យក្មេងកញ្ញានីឡាក្រោយចាប់ដៃជាមួយគូស្នេហ៍បាទអនុសែបាទជាមួយដៃគូមកសង្កេតឃើញថាការ បាទតែងតែបង្ហាញភាពផ្អែមល្ហែមគួរឲ្យសរសើរស្របពេលដែលចាស់ទុំទាំងសង្ខាងដឹងលឺមកហើយនោះជាក់ស្ដែងជាមួយនឹងគ្នានេះដែរតារាវ័យក្មេងរូបនេះបានថតរូប គ្រាន់តែជាការចងចាំតែមនុស្សចុងក្រោយទើបជាដៃគូជីវិតពិតប្រាកដដែលយើងមិនអាចបាត់បង់បាទបើអញ្ចឹងសម្រាប់សម្បត្តិប្រមានអ្នកតេតតងទៅនឹងកញ្ញាវ៉ានីឡានេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់សូមអរគុណនិងសូមគោរពលា